សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីនិងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចាគណៈប៉ិននេះខ្ញុំមានអត្ថបទព័ត៌មានមួយជាមកជម្រាបជូនជំនងជើងថាខ្ញុំផ្អើលក្រោយបាត់មកពីសិល្បៈមួយរយៈឥឡូវនេះតារាកំ្លែងស្រីអ້ອຍខ្លះជាជំទាវបាត់ដោយការពីយប់មិញនេះបានធ្វើកម្មវិធីធំមួយគឺចាទៅបានធ្វើកម្មវិធីអ្វីទៅសូមប្រិមិត្តតាមដានទស្សនាទាំងអស់គ្នា ព្រៃមិត្តពិតជាស្គាល់ស្រីអ້ອຍធ្លាប់ជាតារាកំ្លែងដ៏មានប្រជាប្រិយភាពគួរសមនៅក្នុងសង្គមសិល្បៈនិងមានការចាប់រំជាខ្លាំងពីសំណាក់មហាជនក្រោយបាត់មកពីសិល្បៈមកស្រាប់តែថ្មីៗនេះក៏លេចឮថាស្រីអ້ອຍមានឋានៈជាជំទាវបើតាមការបង្ហោះរបស់លោកអឹមជីវ៉ាដែលមានអត្តន័យថាអតីតតារាល្បីពីឌួងដែលខ្ល้ายចាស់ដែលបានខ្ល้ายជាជំទាវ ធ្វើកម្មវិធីខូបកូននឹងនេះគឺទី1ខូបកំណត់កូនស្រីជំទាវកាយវលៈនៅហាងសាគូរ៉ាទី2ខូបកំណត់កូនលោកជំទាវស្រីអ້ອຍនៅហាងឡុងគីខូបកំណត់កូនថ្ងៃជាមួយគ្នាធ្វើនៅហាងក្បែរគ្នាពួកគាត់គឺជាអតីតតារាល្បីពីឌួងបានខ្លាយខ្លួនជាជំទាវដូចគ្នាសូមអរគុណពេលខ្លាយជាអ្នកមានមិនស្អប់ខ្ពើមនៅតែរាប់អានតារាក្រីក្រដូចអឹមជីវ៉ា ចាក្រោយពីបាត់មកពីសិល្បៈមួយរយៈធំចាឥឡូវនេះគឺកញ្ញាស្រីអ້ອຍដែលជាតារាកំ្លែងចាបានខ្លាយខ្លួនទៅជាជំទាវបាត់ទៅហើយចាដោយការពីយប់មិញនេះលោកជំទាវស្រីអ້ອຍបានធ្វើពិធីគូកំណត់ឲ្យកូនចាដោយមានការចូលរួមពីលោកអឹមជីវ៉ាក៏ដូចជាសិល្បករសិល្បការនីជាច្រើនដួងទៀតផងចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមហ្នឹងចាំមុននឹងជម្រាបលាសូមប្រិយមិត្ត សូមជួយ subscribe like និងแชร์ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃសូមអរគុណសូមគោរពលា